Thank you.
ទានាទុជាបឋមខ្ញុំប្រកាសណាសូមនមស្ការចំពោះប្រជុំ3នៃប្រទេសរដ្ឋគឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពពោជាបន្តស្វាភាពព្រះនាមសូងសោយជាព្រះគ្រូចារិកាប្រចាំនៅវត្តក្បាលដំរីភូមិក្បាលដំរីឃុំពងរោលើស្រុកជីក្រែងខេត្តសៀមរាបពោហើយវត្តក្បាលដំរីយើងសប្តាហ៍ថ្ងៃនេះគឺមានការសាងសង់សាលាបាលីមាន14បន្ទប់ពោហើយ2បន្ទប់កដាលធ្វើជាសាលាបាលីខាងសងខាងនឹងសម្រាប់ពុខុសាមណេរហើយគង់នៅសិក្សាពោសាលាបាលីនឹងសាងសង់បានប្រហែលជា70-80%ខ្ញុំពោនៅការបូកហើយនឹងរៀបចំក្រាលការ៉ូឥឡូវកំពុងខ្វះការ៉ូហើយសាលាបាលីនឹងធ្វើឡើងដើម្បីកសាងឡើងដើម្បីបន្តផ្ដាល់នៅវិខអង្គសាមណេរដែលបានបួសរៀនមានសាលាសម្រាប់ការសិក្សារៀនសូត្រដើម្បីជាចំណេះដឹងហើយជួយដល់ពុទ្ធសាសនាយើងឲ្យបានរីកចម្រើនគង់វង្សពោសាលាបាលីនេះមានការខ្វះខាតច្រើនហើយសូមអំពាវនាវដល់ញាតិញោមពុទ្ធបរិស័ទនៅក្រៅប្រទេសក្នុងប្រទេសហើយញាតិញោមបានឃើញវីដេអូឃ្លីបនេះសូមញោមចូលរួមជួយកសាងតាមកម្លាំងសទ្ធាជ្រះថ្លាវត្តនៅក្នុងជនបទស្រុកស្រែយើងដាច់សញ្ញាលពោហើយមានការខ្វះខាតច្រើនពោជូនពោញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងប្រទេសនិងក្រៅប្រទេសសូមឲ្យជួបពុទ្ធពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធនៈកំបីឃ្លៀងឃ្លាតឡើយខ្ញុំប្រកាសអាត្មាភាពព្រះនាមទីចេជាសាមណេរគង់នៅក្នុងវត្តក្បាលតំរៃឃុំប្រលើស្រុកជីក្រែងខេត្តសំរាបរូបសាមណេរទាំងអស់គឺជាព្រះអង្គដែលក្រីក្រដល់បុស្សស្រាវជ្រាវរៀននៅព្រះធម៌ផ្សព្វផ្សាយនៅព្រះធម៌នៅព្រះពុទ្ធសាសនាពួកខ្ញុំក្នុងរៀននៅវត្តក្បាលតំរៃហ្នឹងគឺខ្វះខាតនៅសាលាបាលីកំពុងខកសាងនៅសាលាបាលីមានចំនួន14បន្ទប់ពោបន្ទប់ធំធំកំដាលជាសាលាបាលីសម្រាប់ប្រសង្ឃកុសាមណេរសិក្សាហើយខាងខាងជាបន្ទប់សឹងរបស់ប្រកុសាមណេរគ្រប់អង្គពោហើយកសាងនឹងបានចំនួន 80% ហើយពោគឺខ្វះនៅក្បឿងការ៉ូពោហើយកសាងនឹងមិនមែនជាលឿនទេគឺយូរមកហើយពោខ្ញុំពូខ្វះខាតនៅបច្ច័យទាំងឡាយពោបើញាតិញោមទាំងឡាយមានសទ្ធាជ្រះថ្លាអាចចូលរួមចាប់មគ្គផលសន្សំនៅបនទាំងឡាយបងដល់ញាតិញោមដែលបានចូលរួមកសាងនៅសាលាបាលីនៅក្នុងវត្តបាលំរៃនេះព្រោះមានពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈបើញាតិញោមប្រាថ្នានៅពោសម្បត្តិទាំងឡាយណាមួយសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាញោមពោជាបឋមខ្ញុំប្រកាសអាត្មាភាពព្រះនាមរីសុធាសប្តាហ៍ថ្ងៃកងនៅវត្តក្បាលំរៃខ្ញុំក្បាលលំរៃខំពងរើលើស្រុកជីក្រែងខេត្តសៀមរាបខ្ញុំដូចឃើញវីដេអូឃ្លីបមកហើយបាត់នេះគឺជីវិតនៅតំបន់ដាច់ស្រយាលជនបទខ្ញុំពងគឺការកសាងនឹងខ្វះខាតច្រើនណាស់ខ្ញុំនៅខ្វះក្បឿងការ៉ូបើញាតិខ្ញុំបានមើលវីដេអូឃ្លីបនេះហើយសូមញាតិខ្ញុំក្នុងប្រទេសនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចាប់មគ្គផលតាមកម្លាំងសទ្ធារបស់ញាតិញោមសូមឲ្យញាតិញោមជួយបើអីក្រៃក្រោះញោមអើយវត្តនេះនេះដឹងស្រាប់ហើយញោមមើលទស្សនវិជ្ជាក្នុងវត្តក្បាលដំរីយើងក៏ដឹងដែរ
ហើយក្រៃក្រណាស់អញ្ចឹងញាតិញោមបើបានមើលវីដេអូឃ្លីបនេះហើយសូមជួយតាមកម្លាំងសទ្ធារបស់ញាតិញោមជាចង់ចប់នេះអាត្មាភាពសូមជូនពរញាតិញោមជួបតែបុត្រពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមអនុមោទនីសាធុជាបឋមអង្គខ្ញុំព្រះករុណាអាត្មាភាពភិក្ខុញោទេមនីជាតំណាងឲ្យព្រះគ្រូចារតិកាគណៈកម្មការអាចារ្យវត្តសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតបានដល់គុណពុទ្ធគុណពធនិងគុណប្រសង់ដោយសេចក្តីគោរពជ្រះថ្លានិងសូមចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីស្រឡាញ់រាប់អានអង្គខ្ញុំមកណាអាត្មាភាពភិក្ខុញោទេមនីក៏ដូចជាព្រះអង្គគ្រូចៅអធិការគណៈកម្មការចៅវត្តព្រមទាំងភិក្ខុសាមណេរដែលគង់នៅវត្តក្បាលដំរីស្ថិតនៅភូមិក្បាលដំរីឃុំពងរលើស្រុកជីក្រែងខេត្តសៀមរាបសូមចម្រើនពរអំពាវនាវដល់សន្តានចិត្តដល់សប្បុរសរបស់ញោមញាតពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសគឺក្នុងពេលបច្ចុប្បន្ននេះវត្តក្បាលដំរីកំពុងតែដំណើរការកសាងសាលាពុទ្ធិកបឋមសិក្សាហើយនឹងកត់សម្រាប់ប្រគេនភិក្ខុសាមណេរសិក្សារៀនសូត្រធម្មវិន័យភាសាបាលីនិងជាកត់សម្រាប់ប្រគេនប្រសង់គង់នៅហើយសូមចម្រើនពរញោមញាតពុទ្ធបរិស័ទថាសាលាពុទ្ធិកបឋមសិក្សានៅវត្តក្បាលដំរីដែលយើងកំពុងតែដំណើរការសាងសង់នេះមានបណ្ដោយ40ម៉ែត្រជាងទទឹងប្រហែលជា12ម៉ែត្រឬ13ម៉ែត្របណ្ដាលពរហើយដំណើរការកសាងយើងបានចាប់ផ្ដើមកសាងកាលពីឆ្នាំ2016ពរដើមឆ្នាំ2016រហូតមកដល់ឆ្នាំ2018នេះឃើញថាដំណើរការកសាងសាលាពុទ្ធិកធម្មសិក្សានឹងគឺបានប្រមាណប្រហែលជា2ឆ្នាំជាងហើយចម្រើនពរហើយការកសាងនេះក៏បានសម្រេចបានប្រមាណប្រហែលជា 80% ជាងហើយពសាលាពុទ្ធិកធម្មសិក្សាដែលដូចញាតិញោមឃើញនៅទិដ្ឋភាពខាងក្រោយហើយនៅទិដ្ឋភាពផ្សេងផ្សេងដែលយើងកំពុងតែដំណើរការសាងសង់ហ្នឹងថ្មីត្បិតតែយើងបានកំពុងកសាងបានប្រមាណប្រហែលជា 80% ហើយនៅខ្វះខាតជាច្រើនញោមញាតិពុទ្ធបរិស័ទទាំងឡាយគឺយើងនៅខ្វះខាតដូចជាក្បឿងការ៉ូស៊ីម៉ង់ហើយនឹងជំពាក់
ថ្លៃសម្ភារៈក៏ដូចជាយើងនៅជំពាក់ថ្លៃទិញស៊ីម៉ង់ទិញដែកហើយនិងសម្ភារៈផ្សេងផ្សេងដែលយើងទៅខ្ចីគេជាវក៏ជាវខ្ចីកន្លែងលក់សំណង់ហ្នឹងក៏ដើម្បីយកមកកសាងសាលាពុទ្ធិកបឋមសិក្សាហ្នឹងក៏អញ្ចឹងពេលបច្ចុប្បន្ននេះយើងនៅមានការខ្វះខាតច្រើនណាស់ញោមញាតពុទ្ធបរិស័ទទាំងឡាយក៏នៅខ្វះក្បឿងក៏ក្បឿងយើងត្រូវការប្រមាណប្រហែលជា 8,000 សន្លឹកប៉ុណ្នឹងក្បឿងក្បឿង 8,000 សន្លឹកទៅអាចបាំងគ្រប់គ្រាន់ប៉ុណ្ហើយនឹងយើងត្រូវការការ៉ូការ៉ូគឺយើងអត់ទាន់មានទេប៉ុណ្គឺយើងនៅមានការខ្វះខាតការ៉ូច្រើនដោយឡែកក្បឿងគឺយើងបានពុទ្ធបរិស័ទចំណុះជើងវត្តក្បាលដំរីក៏ដូចជាញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសនឹងបានចូលរួមទិញក្បឿងនឹងបានប្រមាណប៉5000ក្បឿងហើយប៉5យើងបាន5000សន្លឹកហើយយើងនៅខ្វះ3000ទៀតប៉3000ទៀតទើបអាចបាំងគ្រប់គ្រាន់ប៉នឹងដោយឡែកផ្នែកក្បឿងប៉ហើយនឹងនៅអត់ការ៉ូប៉អត់ការ៉ូក៏យើងនៅមានការខ្វះខាតច្រើនហើយនឹងសម្ភារៈផ្សេងផ្សេងទៀតដែលយើងត្រូវការសម្រាប់ដំណើរការកសាងសាលាពុទ្ធិកបឋមសិក្សារបស់យើងនឹងឲ្យបានរួចរាល់ជាស្ថាពរហេតុដូច្នេះក្នុងនាមខ្ញុំកណ្ណាអាត្មាភាពផ្ទាល់ក៏ដូចជាព្រះអង្គគ្រូចារតការគណៈកម្មការចារវត្តនឹងក៏សូមសម្ដែងថ្លែងអំណរអប្រគុណនិងអរគុណចំពោះទឹកចិត្តសទ្ធាជ្រះថ្លាដល់ល្អបរិសុទ្ធរបស់ញោមញាតពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសញាតិញោមពុទ្ធបរិស័ទនៅរដ្ឋកណេតិខាត់ញាតិញោមពុទ្ធបរិស័ទនៅរដ្ឋនានានៃសហរដ្ឋអាមេរិកដែលញាតិញោមបានរួមចំណែកក្នុងការកសាងសាលាពុទ្ធិកបឋមសិក្សាហើយនឹងញាតិញោមពុទ្ធបរិស័ទនៅប្រទេសខ្មែរញាតិញោមពុទ្ធបរិស័ទជាចំណុះជើងវត្តក្បាលដំរីទាំងមូលបានរួមចំណែកចូលថវិកាទោះបីតិចក្តីច្រើនក្តីគឺផុសចេញអំពីសន្តានចិត្តសទ្ធាជ្រះថ្លារៀងរៀងខ្លួនដើម្បីរួមចំណែកក្នុងការកសាងសាលាពុទ្ធិកបឋមសិក្សាអញ្ចឹងខ្ញុំកណ្ណាអាត្មាភាពក៏សូមសម្ដែងថ្លែងអំណរអរប្រគុណចំពោះទឹកចិត្តសទ្ធាជ្រះថ្លារបស់ញោមញាតពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ដែលបានចូលរួមចំណែកកសាងសាលាបល័យកន្លងមកនឹងជាច្រើនរូបច្រើនគ្នាក៏បានចូលរួមចំណែកតាមរយៈការធ្វើបុណ្យកឋិនក្តីបនការប្រាក់សាមគ្គីក្តីឬក៏ថាញោមញាតបានចូលផ្នែកណាមួយហ្នឹងគឺយើងយកមកចាត់ចែងដើម្បីបានកសាងសាលាពុទ្ធិកបឋមសិក្សានេះឲ្យបានឆាប់រួចរាល់ជាស្ថាពរស្រ័យនេះក្នុងនាមខ្ញុំកណ្ណាអាត្មាភាពផ្ទាល់ឆ្លៀតនៅក្នុងវរោឱកាសនេះសូមចម្រើនពរអំពាវនាវបណ្ដាបាទដល់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសញោមញាតពុទ្ធបរិស័ទដែលនៅសហរដ្ឋអាមេរិកនៅរដ្ឋនានានៃសហរដ្ឋអាមេរិកនឹងសូមចម្រើនពរពៀវនាវបណ្ដាបាទឲ្យញាតិញោមនឹងជួយពរជួយទៅតាម
កម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនញោមណាស់ពពោះពេលបច្ចុប្បន្ននេះយើងកំពុងតែមានការខ្វះខាតច្រើនណាស់ញោមពទី1យើងខ្វះខាតក្បឿងញោមពហើយក្បឿងហ្នឹងតម្លៃបើយើងទិញជាសន្លឹកពទិញជាសន្លឹកហ្នឹងមួយសន្លឹកតម្លៃប្រមាណ2300រៀលខ្មែរពោ2300រៀលខ្មែរហ្នឹងបើយើងគិតជាដុល្លារប្រហែលជា60សេនឬក៏70សេនតែប៉ុណ្ណឹងឯងមិនដឹងពោហើយនឹងក្បឿងពោតម្លៃ2300រៀលដោយឡែកក្រូពោក្រូតាមគណៈកម្មការក៏ដូចជាប្រសង់បានពិគ្រោះគ្នាទៅឃើញថាបញ្ញត្តិញោមមានសទ្ធាជ្រះថ្លាចង់ចូលក្រូពោក្រូយើងគិតក្នុងមួយកេះហ្នឹងតម្លៃ20រៀលពោតម្លៃ20រៀលឯក្រូញោមពោពោះយើងតាមពិតទៅក្រូមិនថ្លៃដល់20រៀលទេប៉ុន្តែយើងបូកសរុបទាំងថ្លៃជាងផងពីព្រោះយើងត្រូវជួលជាងជួលអីហ្នឹងយើងត្រូវឲ្យថ្លៃគេមកធ្វើដែរញោមណាពោនឹងក្រោយើងគិតជាកេះគឺមួយកេះ20រៀលចម្រើនពរហើយនឹងក្បឿងបញ្ញត្តិញោមចង់ចូលជាវជាការ៉េក្នុងមួយការ៉េហ្នឹងគឺយើងគិតតម្លៃ19ដុល្លារពរ19ដុល្លារពរគឺយើងគិតទាំងថ្លៃជាងទាំងថ្លៃសម្ភារៈទាំងអស់ហើយនឹងញាតិញោមពុទ្ធបរិស័ទអាចមានសទ្ធាជ្រះថ្លាចូលជាវដូចជាសំងសហើយនឹងបង្អួចហើយនឹងទ្វាប៉ហ្នឹងបើសិនតែញាតិញោមមានសទ្ធាជ្រះថ្លាចង់ចូលផ្នែកណាមួយសូមអញ្ជើញចូលរួមចំណែកក្នុងការកសាងហ្នឹងទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងខ្លួនញោមណាប៉អញ្ចឹងអាត្មាសូមចម្រើនពរអំពាវនាវបណ្ឌាតឲ្យញោមញាតិពុទ្ធបរិស័ទនឹងសូមមេត្តាជួយឧបត្ថម្ភរួមចំណែកកសាងវិស័យព្រះពុទ្ធសាសនារបស់យើងកសាងសាលាពុទ្ធិកបឋមសិក្សាដែលស្ថិតនៅវត្តក្បាលដំរីនឹងឲ្យបានឆាប់រួចរាល់ជាស្ថាពរពីព្រោះពេលបច្ចុប្បន្ននឹងគឺយើងមានកុលបុត្រខ្មែរយើងដែលជាកូនកុមារកព្រាញោមពកូនកុមារកព្រាអង្គខ្លះទៅក៏ឪពុកម្ដាយបានស្លាប់បាត់បង់អាយុសង្ខារទៅចោលអស់ទៅនៅកព្រាអត់មានម៉ែមានឪទៅអង្គខ្លះទៅមានម៉ែមានឪដែរតែជីវភាពក្រីក្រលំបាកតោកយ៉ាកយូរទៅគ្នាជីវភាពក្រណាស់ញោមពឪពុកម្ដាយទៅធ្វើការនៅថៃនៅអីអស់ជាងទៅបងអញ្ចឹងទេកូនចៅក្មេងៗនេះដែលនៅកព្រាអត់ម៉ែអត់ឪម៉ែទៅធ្វើការឆ្ងាយអស់ទៅអត់មានពីណាគេនៅជួយឧបត្ថម្ភឬក៏ថាមើលការខុសត្រូវជួយអប់រំឲ្យទៅសិក្សារៀនសូត្រហ្នឹងគឺមិនបានទទួលការអប់រំសិក្សារៀនសូត្រទេស្រ័យហេតុនេះឃើញថាព្រះអង្គគ្រូចារតិកាក៏ដូចជាគណៈកម្មការហើយនឹងខ្ញុំកណាអាត្មាភាពហ្នឹងកាលពីឆ្នាំមុនហ្នឹងដូចញាតិញោមឃើញហើយគឺថាបានបកោប្រកាសប្រមូលតាមភូមិមួយមួយនឹងដើម្បីប្រមូលកូនកុមារកព្រាកូនអ្នកស្រុកដែលមានសទ្ធាជ្រះថ្លាមានឧបនិស្ស័យចង់បួសក្នុងព្រះពុទ្ធសាសនានឹងយើងឲ្យរៀបចំកម្មវិធីនឹងឲ្យលោកបានបួសបើបានបួសជាសាមណេរហើយយើងមានគ្រូបង្រៀនបើដែលមានព្រះអង្គគ្រូចារតិកាក៏ដូចជាគ្រូអាចារ្យបល័យនឹងគឺថាយើងបង្រៀនបើកសាលាបល័យក៏ដូចជាសាលាធម្មវិន័យហ្នឹង
បង្ហាត់បង្រៀនកុលបុត្រខ្មែរយើងដែលបានមកបួសសិក្សារៀនសូត្រហ្នឹងឲ្យលោកមានការចេះដឹងផ្នែកពុទ្ធសាសនាឲ្យលោកមានការចេះដឹងផ្នែកជំនាញផ្សេងផ្សេងប៉ប៉គឺធម្មវិន័យនិងភាសាបាលីហ្នឹងប៉អញ្ចឹងគឺការកសាងសាលាបាលីហ្នឹងគឺមានសារៈសំខាន់ណាស់ញោមគឺជាទីកន្លែងសម្រាប់បណ្ដុះបណ្ដាលសម្រាប់បង្ហាត់បង្រៀនដល់កុលបុត្រខ្មែរយើងដែលបានមកបួសក្នុងសំណាក់នៃពុទ្ធសាសនាហ្នឹងឲ្យបានសិក្សារៀនសូត្រមានការចេះដឹងផ្នែកផ្លូវលោកផ្លូវធម៌ដើម្បីคลายទៅជាប្រជាពលរដ្ឋល្អដែលខ្មែរយើងហៅថាទំពាំងស្នងឫស្សីញោមណាប៉ទំពាំងស្នងឫស្សីញាតិញោមយល់ហើយគឺដើម្បីឲ្យទំពាំងដុះលូតលាស់ល្អគឺតលតែយើងទាំងអស់គ្នានឹងរួមចំណែកជួយមើលថែជួយឧបត្ថម្ភគ្រប់គ្រងទាំងផ្នែកស្មារតីទាំងផ្នែកថវិកាទាំងផ្នែកសម្ភារៈការសិក្សារៀនសូត្រនឹងដល់ប្រសង់ខ្មែរយើងដែលជាកូនអ្នកក្រីក្រលំបាកតោកយ៉ាកបានមកបួសហើយគឺយើងជួយឧបត្ថម្ភលោកនឹងឲ្យមានឱកាសក្នុងការសិក្សារៀនសូត្រទាំងផ្នែកផ្លូវលោកនិងផ្លូវធម៌ដើម្បីលោកមានចំណេះចេះដឹងទៅអនាគតលោកអាចយកចំណេះចេះដឹងនឹងទៅជួយផ្សព្វផ្សាយប្រពុទ្ធសាសនារបស់យើងដល់ពុទ្ធបរិស័ទចំនួនក្រោយទៀតព្រោះអញ្ចឹងខ្ញុំកណាអាត្មាភិបខឹមញញឹមជឿជាក់ថាញោមញាតពុទ្ធបរិស័ទបានឃើញនៅវីដេអូនេះហើយសូមញាតញោមពុទ្ធបរិស័ទនឹងតាំងចិត្តចេតនាជ្រះថ្លាអនុមោទនានៅចំណែកភិក្ខផលកុសលអានិសង្សដែលពុទ្ធបរិស័ទបានចូលរួមចំណែកក្នុងការកសាងកន្លងមកក៏ដូចជាញាតញោមពុទ្ធបរិស័ទបានឃើញហើយថាអូការកសាងនឹងមានប្រយោជន៍ច្រើនអញ្ចឹងញាតិញោមអាចចូលទៅតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួនទោះបីមួយរៀលក្តី២រៀលក្តីទៅតាមទឹកចិត្តសទ្ធាជ្រះថ្លារបស់ញោមញាតិដែលអាចចូលរួមបានចេះទេខ្ញុំគណាអាត្មាភាពសូមចម្រើនពរបានបានញាតិញោមពុទ្ធបរិស័ទសូមអាណិតមេត្តាចូលរួមចំណែកក្នុងការកសាងសាលាពុទ្ធិកបឋមសិក្សានឹងឲ្យបានរួចរាល់ជាស្ថាពរពរជាទីបញ្ចប់នេះខ្ញុំគណាអាត្មាភិបសូមសម្ដែងថ្លែងអំណរអបគុណនិងអរគុណចំពោះទឹកចិត្តសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ដែលមានសទ្ធាជ្រះថ្លាបានចូលរួមចំណែកក្នុងការកសាងសាលាបាលីកន្លងមកហ្នឹងពរគឺយើងបានកសាងរយៈពេល2ឆ្នាំជាងមកហ្នឹងឃើញតែញាតិញោមនឹងបានចូលរួមចំណែកហោហែពរនឹងទោះបីតិចក្តីច្រើនក្តីគឺញាតិញោមបានចូលរួមចំណែកហោហែទៅតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួនហើយនឹងសូមអរគុណញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាណាញោមដែលបានចូលរួមចំណែកកសាងសាលាពុទ្ធិកបឋមសិក្សានឹងសូមញាតិញោមពុទ្ធបរិស័ទបានសុខបានចម្រើនមានសេរីសុខស្ដីជាពិសេសសូមឲ្យបានសមប្រកបជួបប្រទះពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពោលគឺព្រានពៀនញាតិញោមពុទ្ធបរិស័ទបានតាំងចិត្តអធិដ្ឋានសច្ចាប្រាថ្នាពុទ្ធពរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខានឡើយសូមអនុមោទនីសូមអនុមោទនី